យ៉ាងហោចណាស់មនុស្ស13នាក់បាត់ខ្លួនបន្ទាប់ពីបាក់ស្ពានមួយនៅភាគខាងជើងប្រទេសវៀតណាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានរាយការណ៍ថាស្ពានមួយបានបាក់នៅថ្ងៃច័ន្ទទី9ខែកញ្ញាបណ្ដាលឲ្យរថយន្តជាច្រើនគ្រឿងធ្លាក់ចូលទៅក្នុងទន្លេជនរងគ្រោះ4នាក់ដំបូងត្រូវបានជួយសង្គ្រោះខណៈយ៉ាងហោចណាស់មានមនុស្ស13នាក់ផ្សេងទៀតកំពុងបាត់ខ្លួនមន្ត្រីក្នុងតំបន់បានប្រាប់ប្រព័ន្ធផ្សព្វផ្សាយរដ្ឋថាស្ពានដែកដ៏មមាញឹកឆ្លងកាត់ទន្លេក្រហមនៅក្នុងខេត្តភូធូបានបាក់កាលពីព្រឹកថ្ងៃច័ន្ទយោងតាមសេចក្តីរាយការណ៍បឋមទូទៅចក្រយានយន្តនិងរថយន្តជាច្រើនគ្រឿងបានធ្លាក់ចូលទៅក្នុងទន្លេដោយបន្ថែមថាមនុស្ស4នាក់ត្រូវបានជួយសង្គ្រោះហើយបញ្ជូនទៅមន្ទីរពេទ្យឧបនាយករដ្ឋមន្ត្រីហូដឹកភុកដែលបានទៅដល់កន្លែងកើតហេតុដើម្បីដឹកនាំការជួយសង្គ្រោះបាននិយាយថាការស៊ើបអង្កេតដំបូងបានរកឃើញរថយន្តប្រហែល10គ្រឿងនិងម៉ូតូ2គ្រឿងបានធ្លាក់ចូលទៅក្នុងទន្លេហើយមនុស្ស13នាក់បានបាត់ខ្លួនលោកបន្ថែមថាតួលេខនឹងត្រូវធ្វើបច្ចុប្បន្នភាពគួរបញ្ជាក់ថាវៀតណាមកំពុងត្រូវបានវាយប្រហារដោយព្យុះយ៉ាជីត្រូវបានពិពណ៌នាដោយមន្ត្រីវៀតណាមថាជាព្យុះទីហ្វុងដ៏មានឥទ្ធិពលបំផុតមួយបានវាយប្រហារតំបន់នេះក្នុងរយៈពេលមួយទសវត្សរ៍ចុងក្រោយនេះព្យុះយ៉ាជីបានធ្វើឲ្យប្រជាជនជាង3លាននាក់គ្មានអគ្គិសនីប្រើប្រាស់នៅភាគខាងជើងប្រទេសវៀតណាមកាលពីថ្ងៃអាទិត្យការរអិលបាក់ដីបានសម្លាប់មនុស្ស6នាក់រួមទាំងទារកម្នាក់និងរបួស9នាក់ទៀតនៅក្នុងទីប្រជុំជនសាបាជាមូលដ្ឋានដើរលេងដែលពេញនិយមដែលល្បីល្បាញដោយសារវាស្រែរៀបស្មើនិងភ្នំសរុបមកប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានរាយការណ៍ថាមានមនុស្សស្លាប់ចំនួន21នាក់និងយ៉ាងហោចណាស់មនុស្ស299នាក់បានរងរបួសកាលពីចុងសប្តាហ៍ ISP get connected